្រីបាឡានយ៉ាដែលពលរដ្ឋវៀតណាមជឿថាអតិទេពថែរក្សាសមុទ្រត្រូវបានប្រទះឃើញអណ្ដែតងាប់មានទម្ងន់ប្រហែល10តោនសាកសពត្រីបាឡានទម្ងន់ប្រហែល10តោនមួយក្បាលបានរសាត់អណ្ដែតនៅលើផ្ទៃសមុទ្រក្បែរឆ្នេរកូតូខេត្តខ្វាងនិញដែលជាខេត្តមួយនៅតាមបណ្ដោយឆ្នេរសមុទ្រភាគឦសានប្រទេសវៀតណាមស្របពេលសីតុណ្ហភាពហក់ឡើងកម្ដៅខ្លាំងហួសប្រមាណខណៈពេលសម្រាមរាប់ពាន់តោនត្រូវបានបោះចោលក្នុងសមុទ្រអំឡុងពេលការឈប់សម្រាកបុណ្យជាតិរយៈពេលវែងរបស់ប្រជាជនវៀតណាមទូទាំងប្រទេសសារព័ត៌មានវៀតណាម VTC News ចេញផ្សាយនៅថ្ងៃទី30ខែមេសាឆ្នាំ2024ឲ្យដឹងថាអ្នកស្រុករស់នៅក្នុងតំបន់ឆ្នេរសមុទ្រខាងលើបានគៀងគរកម្លាំងនិងមធ្យោបាយរៀបចំពិធីកប់សពត្រីបាឡែនដ៏ធំមួយក្បាលនេះយ៉ាងប្រញាប់ប្រញាល់ដោយសារតែសាកសពត្រីបាឡែននោះចាប់ផ្ដើមរលួយនិងបញ្ចេញក្លិនអាសោចប្រភពពីគណៈកម្មាធិការប្រជាជនស្រុកកូតូខេត្តខ្វាងនិញបានឲ្យដឹងថាកាលពីថ្ងៃទី29ខែមេសាអាជ្ញាធរមូលដ្ឋានទទួលបានសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋពីការប្រទះឃើញសាកសពត្រីបាឡែនមួយក្បាលដែលបានអណ្ដែតចូលមកជិតនឹងឆ្នេរសមុទ្រខណៈដែលពួកគេកំពុងហែលទឹកលេងដែលបង្កការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយទទួលបានដំណឹងនេះអាជ្ញាធរបានអូសសាកសពត្រីបាឡែននេះមកកាន់ឆ្នេរហើយពិនិត្យឃើញថាសាកសពត្រីបាឡែនមួយក្បាលនេះស្ថិតក្នុងស្ថានភាពមិនប្រក្រតីក្បាលកន្ទុយនិងអញ្ចាញធ្មេញរបស់វាត្រូវបានខូចទ្រង់ទ្រាយយ៉ាងធ្ងន់ធ្ងរតាមការវាយតម្លៃបឋមរបស់អាជ្ញាធរត្រីបាឡែនបានងាប់ជាច្រើនថ្ងៃមកហើយហើយគេប៉ាន់ស្មានថាមានទម្ងន់ប្រហែល10តោនក្រោយពីមន្ត្រីជំនាញធ្វើកសលវិច័យរួចរាល់ប្រជាពលរដ្ឋបានរួមគ្នាធ្វើពិធីបញ្ចុះសពត្រីបាឡែនមួយក្បាលនេះទៅតាមទំនៀមទម្លាប់របស់អ្នកស្រុកសមុទ្រព្រោះតាមជំនឿរបស់ពលរដ្ឋវៀតណាមត្រីបាឡែនត្រូវបានពួកគេចាត់ទុកថាអាទិទេពថែរក្សាសមុទ្រដែលតែងតែការពារនិងជួយសង្គ្រោះអ្នកនេសាទពេលជួបបញ្ហាគ្រោះថ្នាក់នៅលើផ្ទៃសមុទ្រដូច្នេះហើយរាល់ពេលដែលប្រទះឃើញត្រីបាឡែនងាប់ក្នុងសមុទ្រអ្នកស្រុករស់នៅតាមតំបន់សមុទ្រតែងតែនាំយកវាមកកាន់ច្រាំងដើម្បីរៀបចំវិធីបញ្ចុះសពតាមទំនៀមទម្លាប់នៃការគោរពបូជាចំពោះត្រីបាឡែនដែលពលរដ្ឋហៅថាឬការថ្វាយបង្គំត្រីបាឡែនគឺជាទំនៀមទម្លាប់ដែលដកជាប់ក្នុងជំនឿរបស់ប្រជាជនវៀតណាមភាគខាងកើតមួយចំនួនតែងតែកាន់ខ្ជាប់នៅការគោរពបូជាចំពោះត្រីបាឡែនទោះបីជាដើមហេតុពិតប្រាកដដែលបណ្ដាលឲ្យត្រីបាឡែនខ្នាតយក្សមួយក្បាលនេះងាប់នៅមិនទាន់បានបញ្ជាក់ក្តីប៉ុន្តែអ្វីដែលអ្នកស្រុកបានអះអាងនោះគឺអាចមកពីសីតុណ្ហភាពឡើងកម្ដៅខ្លាំងហួសហេតុនិងការបំពុលទឹកសមុទ្រជាដើមហើយជាក់ស្ដែងឈានមកដល់ព្រឹកថ្ងៃទី30ខែមេសាឆ្នេរសមុទ្រដូសុននិងឆ្នេរកូតូដែលប្រទះឃើញសាកសពត្រីបាឡែនងាប់អណ្ដែតទឹកនោះគឺពោពេញទៅដោយសម្រាមរាប់តោនត្រូវបានបោកបក់មកជន់លិចពាសពេញឆ្នេរដែលជំរុញឲ្យក្រុមអ្នកសម្អាតរាប់រយនាក់ចុះប្រមូលសម្រាមសម្រាមរាប់តោនដែលបន្សល់ពីប្រជាពលរដ្ឋវៀតណាមរាប់ម៉ឺននាក់ដែលឈប់សម្រាកបុណ្យជាតិរយៈពេលវែងទាំងនេះមិនត្រឹមប៉ះពាល់ដល់សុខភាពឆ្នេរសមុទ្រប៉ុណ្ណោះទេប៉ុន្តែថែមទាំងបង្កការបំពុលដល់បរិស្ថានទាំងលើដីនិងទឹកសមុទ្រប្រធានយុគឋានវប្បធម៌និងព័ត៌មាននិងទេសចរស្រុកកូតូបានឲ្យដឹងថាដើម្បីកុំឲ្យប៉ះពាល់ដល់សកម្មភាពទេសចរចាប់ពីម៉ោង5ព្រឹកថ្ងៃទី30ខែមេសាភាគីពាក់ព័ន្ធបានចំណាយប្រហែល3ម៉ោងតម្រង់ប្រមូលសម្រាមចេញអស់ពីឆ្នេរប៉ុន្តែឈានមកដល់ថ្ងៃដដែលនេះអ្នកទៅលេងឆ្នេរនៅតែបន្តឃើញសម្រាមអណ្ដែតមកពាសពេញឆ្នេរឡើងវិញដដែលទន្ទឹមនឹងនោះនៅឯឆ្នេរដូសុនវិញក្រុមអ្នកសម្អាតចំនួន200នាក់ជាមួយនឹងម៉ាស៊ីនអេស្កាវេទ័រដើម្បីប្រមូលសម្រាមនិងសម្អាតឆ្នេរអនុប្រធានគណៈកម្មាធិការប្រជាជនស្រុកដូសុនបាននិយាយថាចាប់ពីថ្ងៃសុខមុនរហូតមកដល់ថ្ងៃនេះអង្គភាពរបស់លោកបានប្រមូលសម្រាម7900តោននៅលើឆ្នេរមន្ត្រីរូបនេះពន្យល់ថាអំឡុងពេលថ្ងៃឈប់សម្រាកពីថ្ងៃទី30ខែមេសាដល់ថ្ងៃទី1ឧសភាដោយសារអាកាសធាតុក្តៅតំបន់ទេសចរមាត់សមុទ្រមានមនុស្សមកលេងរាប់ម៉ឺននាក់ជាពិសេសនៅពេលរសៀល
យោងតាមស្ថិតិជារៀងរាល់ថ្ងៃឆ្នេរដូសុនបានស្វាគមន៍ភ្ញៀវទេសចររាប់ម៉ឺននាក់ខណៈឆ្នេរកូតូមានអ្នកមកកំសាន្តជាង 27,000 នាក់រយៈពេល3ថ្ងៃគួររំលឹកផងដែរថាកាលពីខែកក្កដាឆ្នាំ2022សាកសពត្រីបឡានមួយក្បាលក៏ត្រូវបានប្រទះឃើញនៅក្នុងខេត្តខ្វាងនិញនេះផងដែរហើយត្រីបឡានខ្នាតយក្សមួយក្បាលនោះត្រូវបានរលកសមុទ្របោកបក់ចូលទៅទៅងាប់ក្នុងព្រៃកោងកាងស្របពេលកើតមានព្យុះឡើងនិងទឹកជំនន់នៅក្នុងខេត្តខាងលើវ៉ាហ្វា178វេទិកាកំសាន្តល្អបំផុតប្រចាំតំបន់អាស៊ីមានហ្គេមជាង500ជម្រើសផ្សេងគ្នាក្នុងកញ្ចក់តែមួយត្រឹមតែ $1ប៉ុណ្ណោះកំសាន្តបាន24ម៉ោងគ្រប់ពេលវេលាគ្រប់ទីកន្លែងប្រាក់រង្វាន់ប្រចាំថ្ងៃដល់$688អំពើសងវិញប្រចាំថ្ងៃគ្មានដែនកំណត់ 0.5% ទទួលបានបន្ទុកលោរង្វាន់ជាច្រើនសិទ្ធិធំអ្វីទាំងនេះបានជូន Wi-Fi 178ប៉ុណ្ណោះ Wi-Fi 178